ตัวที่ชวนตีกรุ๊ปนี่คือเชียร์ตัดเพียบระบบเชียร์กาสกอได้รู้ในขนมคุ้มก็ตุ่นต้มสำหรับกบพวงซีมไข่กบพวงจ้ำกบพวงแต่ชาวปูนกับหอมเฮ้ยปัตย์ปูนกับหอมแต่ชาวในชั้นนี้กวาดบ้านเลือกล้างทาตุ่มไหลเท้าปัตย์ทลายชนวนเรื่องมาซึ่งก็เรียกทลายติ้งโดยสารแต่กวาดมาจากมาซึ่งก็ทาโดยสารแต่ไปเปล่งไปล้างทลายได้ហើយកាលពីឆ្នាំទៅមានន័យថារដូវទី1ច្រោតរដូវទី1គឺភាគច្រើនមើលក៏ថាបានពោច្រើនហើយកាលហ្នឹងគឺ1គីឡូបាន1000រៀលប៉ុន្តែឆ្នាំដល់ពេលរដូវទី2នេះ1គីឡូបានតែប្រមាណជាជាង700រៀលក្នុង1គីឡូក្រាមទេខណៈដែលតម្លៃថ្លៃឈ្នួលកាលពីរដូវមុនក៏ថាដល់400,000ដុល្លារបានឡើងដល់500,000ចឹងការកើនឡើងតម្លៃនេះគឺដោយសារតែប្រេងឡើងថ្លៃហើយប្រេងឡើងថ្លៃនេះបានជះឲ្យពោទឹងចុះថោកទៅវិញមានន័យថាកំពុងតែពិភពលោកមានបញ្ហាស្បៀងផងប៉ុន្តែបែរជាចុះថោកទៅវិញហើយយើងមានសម្លេងដើមរបស់ពលរដ្ឋនៅតំបន់នេះចឹងបាទតម្លៃវាថោកខែផ្សាវាមិនដូចខែប្រាំងឯងខែប្រាំងបានថ្លៃជាងកាលខែប្រាំងនេះបានបាទខែប្រាំងជ្រូត1គីឡូ1000ខែផ្សា750ចុះហើយចុះមកយកទៅដល់750ហ្នឹងហើយវាចុះវាសាអឹមខ្លាំងតែបើឈ្នួលជ្រូតវិញឡើងថ្លៃដោយសារអីសារព្រេងវាឡើងថ្លៃដែរឈ្នួលថ្លៃមិនខែផ្សាឆ្នាំទៅមហាត40 40ឆ្នាំហ្នឹង50ឆ្នាំហ្នឹង50ចាពូតឆ្នាំទៅពូតឡើងថ្លៃព្រេងថោកជ្រូតថោកដល់ពេលឈួតហើយផ្កាហ្នឹងថ្លៃវិញថ្លៃវិញវាឡើងទៅតាមព្រេងទុនជួនទីក្រុមនេះគឺជាទស្សនវិជ្ជារបស់ប្រជាពលរដ្ឋច្រូតពូតហើយហើយនេះគឺជាម៉ាស៊ីនច្រូតពូតនៅខាងក្រោយខ្ញុំហ្នឹងហើយហើយឥឡូវនេះក៏ម៉ាស៊ីនដែលចាប់ដើមបដិក្របពូតចាប់ដើមបដិក្របពូតចាប់ដើមបដិប្រើប្រាស់ហើយប្រជាពលរដ្ឋបានបន្ថែមថានៅតំបន់នេះពីមុនមកធ្លាប់តែដាំឆ្នាំជក់ប៉ុន្តែឥឡូវនេះឆ្នាំជក់នេះត្រូវបានឈប់ដាំហើយដោយសារតែឆ្នាំវាមានទីផ្សារមិនច្បាស់លាស់ចឹងហើយបានជាចាប់ដើមដាំពូតក៏ហោមចំនួនទៅវិញហើយការដាំពូតក៏ហោមនេះទៀតសោតក៏ប្រើកម្លាំងច្រើនដែរពីមុនមកតែឥឡូវនេះគឺប្រើម៉ាស៊ីនអស់ហើយភាគច្រើនមកក៏ពីមុនក៏លើកឡើងថាប្រើដៃចឹងប្រកាច់ដៃហើយទៅបកទៅធ្វើយូរណាស់ហើយដល់ពេលឥឡូវប្រើប្រាស់ម៉ាស៊ីនគឺច្រូតពូតទៅគឺងាយស្រួលប៉ុន្តែក៏បានគិតពីតម្លៃសេវាគូសមដែរគណៈដែរម៉ាស៊ីនជាអ្នកខ្លះគាត់មានពូតតិចមានន័យថាពូតតិចវិញគេគិតជាតម្លៃជាបេវិញតែទោះជាយ៉ាងណាក៏ដោយជាកសិករនៅតំបន់នេះបានលើកឡើងថាការច្រូតពូតបខំនៅរដូវទី2នេះទាំងមានការសើមខ្លះផងនេះដោយសារតែខ្លាចទឹកចំនួនទន្លេមេគង្គឡើងមើលកន្លងមើលក៏មានឡើងមកលិចមកដល់ពូតនៅប៉ែកខាងក្រៅខ្លះប៉ែកខាងលើហ្នឹងក៏មានការបារម្ភដែរប៉ុន្តែដល់ទៅពេលចាប់ផ្ដើមសប្ដាហ៍នេះទឹកស្រកទៅវិញទៅបានចាប់ផ្ដើមនាំគ្នាច្រូតបន្តបន្ទាប់ទៀតហើយម៉ាស៊ីនច្រូតពូតទាំង2អញ្ចឹងមានន័យថាអាចស្រួលលឿនដល់ប្រជាកសិករក្នុងតំបន់នេះគណៈដែលច្រូតពូតគេចែកចេញជា2ម៉ាស៊ីនជាពូតដែលច្រូតម៉ាស៊ីននេះគឺយកជាគ្រាប់តែម្ដងគឺបាន1គីឡូមានន័យថាឥឡូវនេះនៅរដូវទី2បាន720តែម៉ាស៊ីនជាទាំងស្នូលបានតែ500រៀលក្នុង1គីឡូក្រាមទេគណៈដែលអ្នកខ្លះគាត់កាច់ទាំងស្នូលមានន័យថាកាច់ពីចកាហើយបលេះយកស្នូលគាត់បានតែ520រៀលក្នុង1គីឡូក្រាមតែប៉ុណ្ណោះជាបាទឆ្នាំរឿង PNN ធ្វើស្គីរាយការណ៍ពីស្រុកកំពង់ស៊ីមខេត្តកំពង់ចាម